បាទអញ្ចឹងលេខនេះសម្រាប់ទៅមុខឬក៏ថយក្រោយអញ្ចឹងគ្រូប្រាប់ពីតួនាទីទាំងអស់ហ្នឹងសិនបាទអញ្ចឹងសម្រាប់អក្សរ P តួនាទីវាសម្រាប់ដែលយើងចតឬក៏ឈប់អញ្ចឹងករណីបើសិនយើងចង់ចតយើងដាក់ចូលអក្សរ P តែម្ដងណាបាទដាក់អក្សរ P ហ្នឹងស្មើនឹងឡុកកង់ទាំង4ណាយល់នៅ ចា បាទហ្នឹងហើយហើយអក្សរ R ឬក៏ R អាហ្នឹងគេហៅថាលេខរយៈថយក្រោយណាបាទហើយអក្សរ N ហ្នឹងតួនាទីវាសម្រាប់តែយើងផ្ដាច់លេខឬក៏ពេលយើងដោះលេខឧទាហរណ៍ឡានយើងខូចចង់ស្ដោងឡានអញ្ចឹងយើងត្រូវដាក់ N ដើម្បីឲ្យឡានយើងហ្នឹងស្ដោងបានធម្មតាបើសិនយើងដាក់ P ឡានយើងជាប់ប្លុកយល់អត់បាទហើយអក្សរ D អក្សរ D នេះតួនាទីវាសម្រាប់ឲ្យយើងបើកបរទៅមុខធម្មតាយល់នៅបាទលេខ2នេះយើងប្រើនៅពេលដែលយើងឡើងទួលឬក៏យើងឡើងស្ពានណាបាទចង់វ៉ាចង់ចែងយើងចូលលេខ2បានយល់ដែរ ចា បាទសម្រាប់អក្សរ L អក្សរ L នេះយើងប្រើនៅពេលដែលឡានយើងជាប់ផុងឬក៏យើងចង់ឡើងលើភ្នំចុះភ្នំណាឬរៀងខ្ពស់ខ្ពស់ដែរអញ្ចឹងយើងដាក់ទៅឧទាហរណ៍ថាឥឡូវយើងទៅឡើងលើភ្នំបូកគោអីជាដើមអញ្ចឹងយើងអាចដាក់នឹងបានណាយល់នៅ ចា បាទអញ្ចឹងត្រូវចាំពេលដែលយើងសាងលេខហ្នឹងយើងមិនជាន់ប្រាំងទេណាឧទាហរណ៍យើងកំពុងបើក D អញ្ចឹងណាយើងគ្រាន់តែចុចនេះមកនេះចុចនេះមកយើងគ្រាន់តែចុចទៅទាញមកបានហើយយល់អត់OK យល់ណា ចា បាទហ្នឹងហើយហើយលេខ2យើងដូចគ្នាដែរលេខ2យើងចង់សាងយើងគ្រាន់តែទាញមកក្រោយមកបានមកដែរយល់អត់បាទហើយមុននឹងដាក់លេខហ្នឹងណាកុំភ្លេចជាន់ហ្វ្រាំងផងណាបាទជាន់ហ្វ្រាំងទៅយើងអាចដាក់ចុចនេះមកយើងដាក់លេខបានធម្មតាOK ចា ហើយសម្រាប់លេខឡានបើសិនយើងដាក់អាលេខខុសពីអក្សរ P និងអក្សរ N ហ្នឹងស្មើនឹង ដេឡានអត់ឆេះទេយល់អត់សម្រាប់លេខឡានអូតូណា ចា យល់បាទត្រូវចំណាំផងណាបើសិនយើងដាក់ខុសពីអក្សរ P និងអក្សរ N នេះដេអត់ឆេះទេណាតិចច្រឡំដាក់លេខអក្សរ R ហ្នឹងច្រឡំកាច់សោបិទអីអាហ្នឹងស្មើនឹង ដេឡានអត់ឆេះទេយល់អត់ OK អញ្ចឹងអានេះគេហៅថាហ្វ្រាំងដៃก่อนអញ្ចឹងហ្វ្រាំងដៃហ្នឹងពេលដែលយើងចាប់ពេលដែលយើងដាក់ហ្វ្រាំងដៃទី1យើងត្រូវលើកឧទាហរណ៍ថាឥឡូវចង់ធ្លាក់ហ្វ្រាំងដៃមែនអត់អញ្ចឹងយើងត្រូវលើកឡើងលើហើយចុចវាសិននេះចុចវាមកធ្លាក់ទៅក្រោមទេហើយដល់ពេលយើងចង់ដាក់ហ្វ្រាំងដៃឲ្យជាប់វិញយើងត្រូវទាញឡើងលើទេOK នេះយល់ទេណាបាទហ្នឹងហើយឥឡូវធ្លាក់សាក់ធ្លាក់ហ្វ្រាំងដៃមើលចេះធ្លាក់អត់លើកឡើងលើឲ្យខ្លាំងមកបាទអាហ្នឹងធ្លាក់កើតទេខ្លាំងពេកឧទាហរណ៍ចាំតិចណាយើងដៃរៀងខ្សោយយើងបាក់ធ្លាក់បន្តិចឧទាហរណ៍ថាឥឡូវគូដាក់ថ្នមថ្នមដាក់ខ្លាំងឯណាតោះឥឡូវធ្លាក់ហ្វ្រាំងដៃមើលលើកមកក្រោយចុចវាមក OK នេះអដាក់ហ្វ្រាំងដៃវិញកុំចុចវាបាទហ្នឹងយល់ទេណាបាទហ្នឹងរបៀបដាក់ហ្វ្រាំងដៃណាហើយឧទាហរណ៍ឥឡូវយើងចង់ទៅមុខអញ្ចឹងត្រូវដាក់អក្សរ D សិនណាហើយបានយើងតម្លាក់ហ្វ្រាំងដៃតាមក្រោយលឿននៅបាទហើយពេលដែលយើងចង់ដាក់ចូល P យើងត្រូវរុញចូល N សិនណា ចា ព្រោះដល់យើងចោលណារុញទៅ N សិនហើយបាទនេះដាក់ N សិនមកហើយចាំយើងទាញហ្វ្រាំងដៃឡើងលើចេះហើយចាំយើងចុចម្ដងទៀតដាក់ចូល P អាហ្នឹងវាជួយធ្វើឲ្យឡានយើងកុំឲ្យវាខូចប្រអប់លេខឡានយើងដែរវាជួយថែរក្សាប្រអប់លេខឡានយើងយល់អត់អាហ្នឹងរបៀបដែលយើងដាក់លេខឲ្យបានត្រឹមត្រូវ OK បាទ។